វិបត្តិអាកាសធាតុបានបោកទ្វេនរូកសម្រាប់មនុស្សជាតិហើយនៅពេលនេះនេះគឺជាការក្រារំលឹករបស់លោកអេនតូនីគូទរ៉េ អគ្គលេខាធិការអង្គការសហប្រជាជាតិកាលពីថ្ងៃពុធម្សិលមិញបានបីដាស់ទឿនដល់បណ្ដាមេដឹកនាំពិភពលោកអំឡងកិច្ចប្រជុំគំពូលអង្គការសហប្រជាជាតិដែលអាមេរិកនឹងចិនអវត្តមានគណៈមហាអំណាចទាំងពីរគឺជាអ្នកបុព្វលអកាសធាតុខ្លាំងជាងគេបំផត់លើពិភពលោកនោះនៅក្នុងសនត្រកថាបើកកិច្ចប្រជុំស្ដីពីអាកាសធាតុលោកគូត្រេះបានលើកឡើងអំពីគំដៅភពផែនដីមានការកើនឡើងគួរឲ្យរន្ធត់ នឹងភ្លឹកឆេះប្រេងមិនធ្លាប់មានជាប្រវត្តិសាស្ត្រនៅឆ្នាំ2023នេះប៉ុន្តែលោកបានសង្កត់ធ្ងន់ថាយើងនៅតែអាចកំណត់ការកើនឡើងនៃសីតុណ្ហភាពពិភពលោកឲ្យនៅត្រឹម1.5ដឺក្រេ ដោយសារតែសម្ដៅដល់គោដៅដែលត្រូវបានកំណត់ដើម្បីជាវិងគ្រូមហន្តរាយអាកាសធាតុរយៈពេលវែងលោកបានបញ្ថែមថាសកម្មភាពអាកាសធាតុមានការថយចុះហេតុដូច្នេះលោកសូមប្រមានថាប្រសិនបើมันមានអវ័យប្រែប្រួលទេយើងនឹងធ្វើដំណើរទៅកាន់ពិភពលោកដ៏គ្រោះថ្នាក់និងមិនស្ថិតស្ថេរជាមិនខានកិច្ចប្រជុំគំពូលស្តីពីអាកាសធាតុការពីថ្ងៃពុធគឺខុសពីសប្តមួយដងដោយសារតែលើកនេះលោក Guterres បានសម្ដែងដាក់កំហက်លើបញ្ជីវេកមិនពលគឺលោក បោកអាកាសឲ្យតែប្រទេសដែលលោកចាត់ទុកថាមានផែនការអាកាសសាធិធិបច្បាស់លាស់តែប៉ុណ្ណោះនៅក្នុងប្រទេស700ដែលមានវត្តមាននៅក្នុងទីក្រុងយូកសម្រាប់មហាសន្និបាតនោះមានតែប្រទេសចំនួន34និងស្ថាប័នមិនមែនរដ្ឋាភិបាលចំនួន7ប៉ុណ្ណោះដែលទទួលបានស្ទឹកនៅក្នុងការនិយាយនៅក្នុងកិច្ចប្រជុំក្រុមនេះប្រទេសដែលអវត្តមានគួរឲ្យកត់សម្គាល់២បញ្ជីវិក្កាមិនគឺអ្នកបំពួលដល់ធម្មផលលើโลกនៅក្នុងនោះរួមមានចិននិងឥណ្ឌាអាមេរិកដើម អ្នកដែលបាត់បង់បញ្ជីមានលោករៃស៊ីសនៈនាយករដ្ឋមន្ត្រីអង់គ្លេសដែលកំពុងតែប្រជុំអ្នកការិយគលនៅក្នុងប្រទេសរបស់ខ្លួនផ្ទាល់ដោយសារតែលោកមានគម្រោងធ្វើការសន្យានឹងតាំងចិត្តរបស់ប្រទេសលោកពាក់ព័ន្ធទៅនឹងអាកាសធាតុចោះខោយ